មើលកលែងមើលការកណនីចំនួនដូចគ្នាហើយយើងប្រើរបៀបកណនីផ្សេងគ្នាតើយើងគិតថាមួយណាជាចំណុចត្រឹមត្រូវទី1គឺយើងយករបៀបទី1នេះយើងមានលំហាត់6 ចាយ 2 ទៅតា 2 + 1បើដោយសារនៅក្នុងវងចកអញ្ចឹងយើងធម្មតាយើងឲ្យសិតអធិភាពទៅលើការកណនីក្នុងវងចកមុនដោយសារ 6 ចាយ 2 យើងទុកសិន 2 + 1 នេះយើងបានចម្លើយស្មើ 3 បាទអញ្ចឹងមានន័យថាពីគុណនឹង3បាទពេលពីគុណ3ហ្នឹងចម្លើយយើងបាន 6 ពេលនោះចម្លើយស្មើ2 + 1 ចាយ 1 6 ចាយ 6មានចម្លើយស្មើនឹង 1របៀបទី2យើងយករហាត់មួយហ្នឹងដូចគ្នាបាទហើយយើងទុក 6 + 2 = 3 2 + 6 = 6 2 + 2 = 6 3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  2 +